នាងព្រះភិរមភាសាអ៊ូខ្ញុំអើយបង្គំអោនឹកគុណព្រះពុទ្ធព្រះធព្រះសង្ឃអើយជាមុនគុណគបមហាធ្ងន់មាតាងើយបៃតាងើយឧបពជាជាធំកាលចាំដៃខ្ញុំអើយឲ្យធអកេសាអនុសាវនព្រះកម្មៃវិជាគុណទូអង្ខរាទាំងសាមៃសប្បីងាយខែចែកឆ្នាំចចង្ទវាសង្កងើយកាន់ទាំងកាបថ្មីលើកច្បាប់ប្រដៅកូនចៅអើយប្រុងស្រីតូចក្តីធំក្តីចូលស្តាប់ម៉ាយគ្រប់គ្នាងៃតបិតមនុស្សអីលើយកខងជាត្រូវងើយយកឈួនអោធ្វើជាអំពើអាក្រង់លេងឡងអើយលីលីប្រហើនពៀនពីអង្គមានងាយអង្គប្រាំងអើយអង្គព្រលអង្គប្រាជ្ញអង្គកងអង្គកាច់ញើយអង្គកាប់អោអង្គចាំងអង្គជើងអង្គដៃអង្គវាយាយតតថងអង្គគង់ច្រវាំងអង្គម៉ាស៊ីនណៃកាត់កងអើយអង្គសុតតែខងកូនអើយចាំចុកអើយអង្គនុងអោមិនល្អអ្នកគិតអោយល្អិនត្បិតស្រុកងាយលោកក្រប្រមាណដំណតទៀតណៃទៅមុខងាយ